បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទមាននៅប្រយោគសន្ទនាមួយចំនួនដែលពាក់ព័ន្ធទៅនឹងការសន្ទនានៅក្នុងមន្ទីរពេទ្យរវាងអ្នកជំងឺនិងវេជ្ជបណ្ឌិតបាទហើយការសន្ទនានេះគឺបាទគឺល្អសម្រាប់អ្នកដែលគាត់អត់សូវចេះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរគឺយើងទៅទាំងអស់គ្នាបាទកន្លែងនេះគឺមុននឹងចូលទៅដល់ប្រយោគសន្ទនាយើងមានពាក្យពិបាក vocabulary មួយចំនួនបាទទី1គឺពាក្យថា doctor បាទវេជ្ជបណ្ឌិត patient អ្នកជំងឺ appointment បាទការណាត់ fever គ្រុនក្តៅ headache ប្រែតែឈឺក្បាលបាទ stomach ache ប្រែថាឈឺពោះ sore throat ប្រែថាឈឺកបាទនៅកន្លែងនេះគឺមានជំងឺចំនួន4បាទមានគ្រុនក្តៅឈឺក្បាលឬឈឺពោះឬក៏ឈឺកបាទចំពោះជំងឺទាំងអស់នេះនៅពេលដែលយើងប្រើនៅក្នុង sentence គឺដូចនៅខាងស្ដាំដៃអញ្ចឹងមានន័យថាយើងត្រូវបូកជាមួយ have បូកជាមួយនឹង ហើយយើងបូកជាមួយនឹងជំងឺទាំងអស់ហ្នឹងឧទាហរណ៍ថា I have a fever I have a headache I have a stomach ache បាទអញ្ចឹងយើងទៅមើលការសន្ទនាទាំងអស់គ្នាបាទទី1អញ្ចឹងនៅពេលដែលយើងដើរចូលទៅដល់មន្ទីរពេទ្យប្រកាសជាមានអ្នកនៅខាងក្រៅបាទដែលចាំទទួលស្វាគមន៍គាត់នឹងសួរយ៉ាងថា What can I do for you What can I do for you What can I do for you បាទតើខ្ញុំអាចជួយអ្វីអ្នកបានទេបាទទី2 I would like to see Dr. Jason I would like to see Dr. Jason I would like to see Dr. Jason បាទមានន័យថាខ្ញុំចង់ជួបវេជ្ជបណ្ឌិត Jason អូខេអញ្ចឹងគេបន្តសួរយើងDo you have an appointment Do you have an appointment បាទគេសួរយើងថាតើមានការណាត់ជាមុនដែរអត់បាទអាហ្នឹងគឺភាគច្រើនគឺត្រូវតែអញ្ចឹងបាទគឺគេត្រូវតែសំណួរបែបហ្នឹងទី4 Dr. Jason is busy with a patient If you want to see Dr. Jason you need to make an appointment បាទអញ្ចឹងអានម្ដងទៀត Dr. Jason is busy with a patient If you want to see Dr. Jason you need to make an appointment តោះនេះហ្នឹងបាទមានន័យថា Dr. Jason គឺរវល់ជាមួយនឹងអ្នកជំងឺហើយ If ប្រសិនបើអ្នកចង់ជួបវេជ្ជបណ្ឌិត Jason មានថា If you want to see Dr. Jason you need to make an appointment បាទអ្នកត្រូវធ្វើការណាត់ជួបបាទយើងធ្វើការណាត់គាត់ណាបាទ make an appointment ធ្វើការណាត់ណាអូខេអញ្ចឹងយើងទៅបន្តទៀតបាទទី5 Okay I would like to make an appointment Okay I would like to make an appointment បាទកន្លែង OK ដូចជាវីដេអូមុនអញ្ចឹងកន្លែងនេះយើងអាចប្រើថា
sure sure បាទ sure ហ្នឹងគឺក៏យល់ព្រមដែរឬក៏ of course បាទកន្លែងហ្នឹងគឺវាមានអត្ថន័យស្មើនឹងពាក្យ okay ចឹងដែរបាទអញ្ចឹងបើថាយល់ព្រមខ្ញុំចង់ធ្វើការណាត់ជួបឥឡូវហ្នឹងបាទនេះខ្ញុំបន្ថែមឥឡូវហ្នឹងឯងបាទប៉ុន្តែអត្ថន័យវិញគឺមានន័យថាអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើការណាត់ជួបណាឬក៏ធ្វើការណាត់មកទៅបាទទី6 My name is Sarah My name is Sarah I am 30 years old I am 30 years old បាទម្ដងទៀត My name is Sarah I am 30 years old ឈ្មោះរបស់ខ្ញុំគឺ Sarah ឬក៏ខ្ញុំឈ្មោះ Sarah ខ្ញុំមានអាយុ30ឆ្នាំបាទអញ្ចឹងពេលគេយើងធ្វើការណាត់ជួបយើងត្រូវបំពេញព័ត៌មានផ្ទាល់ខ្លួនមួយចំនួនអញ្ចឹងណាបាទទី7 What is your diagnosis What is your diagnosis បាទតើអ្នកមានរោគវិនិច្ឆ័យអ្វីឬក៏តើអ្នកមានអាការៈអ្វីនៅក្នុងហ្នឹងណាតើអ្នកមានរោគវិនិច្ឆ័យអ្វី What is your diagnosis បាទទី8 I think I have a fever I think I have a fever បាទខ្ញុំគិតថាខ្ញុំគឺក្តៅខ្លួនណាខ្ញុំគិតថាខ្ញុំគឺក្តៅខ្លួនតទៅទៀតបាទទី9បាទយើងជំនួសឲ្យការប្រើពាក្យតែក្តៅខ្លួនយើងមានជំងឺផ្សេងទៀតបាទដូចជា I have a headache I have a headache បាទ I have a headache មានន័យថាខ្ញុំគឺឈឺក្បាលបាទយើងបូក have បូកនឹង a ហើយនឹងបូកនឹងជំងឺទី10 I have a sore throat I have a sore throat I have a sore throat បាទមានន័យថាខ្ញុំឈឺបំពង់កឈឺកណាទី11 I have a stomach ache I have a stomach ache បាទ stomach មិន stomach បាទ I have a stomach ache stomach ache បាទខ្ញុំគឺឈឺពោះបាទទី12អញ្ចឹងមានន័យថាយើងប្រាប់អាការៈយើងហើយគាត់អ្នកទទួលយើងហ្នឹងគឺគាត់ប្រាប់យើងណាបាទ Miss Sarah it's your turn please go to doctor's room Miss Sarah it's your turn ឬក៏ it is your turn please go to doctor's room បាទកញ្ញាសារ៉ាបាទដល់វេនរបស់អ្នកហើយសូមទៅបន្ទប់គ្រូពេទ្យបាទទី13បើចឹងនៅពេលដែលយើងជួបជាមួយនឹង Dr. Jason ហើយគាត់និយាយថា Hello Miss Sarah what is the matter Hello Miss Sarah what is the matter ឬក៏ what's the matter ឬក៏ what's matter បាទសួស្តីឬក៏ជំរាបសួរកញ្ញាសារ៉ាតើមានបញ្ហាអ្វីដែរ what is the matter ហ្នឹងគឺមានន័យថាតើមានបញ្ហាអ្វីណាទី14 I have a fever I am not feeling well ម្ដងទៀត I have a fever I am not feeling well ប្រែថាខ្ញុំគ្រុនក្តៅខ្ញុំមានអារម្មណ៍មិនល្អឬក៏មិនស្រួលខ្លួន feeling well គឺអារម្មណ៍មិនស្រួលខ្លួនណាទី15 Here is the prescription Here is the prescription បាទម្ដងទៀត Here is the prescription បាទ
prescription ហ្នឹងគឺជាវេជ្ជបញ្ជាបាទដូចជាសម្បត្តិពេទ្យគាត់ចេញថ្នាំឲ្យអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលគាត់ថាមានអារម្មណ៍អត់ស្រួលហើយគឺយើងកាត់មកដល់គាត់ចេញវេជ្ជបញ្ជាហ្មងទៅណាអូខេបទទី16មានន័យថាកន្លែងនេះគឺពេលដែលចេញ prescription ហើយចេញថ្នាំវិជ្ជបញ្ជាឲ្យហើយគឺមានន័យថាយើងត្រូវយកទៅ pharmacy បាទទៅកន្លែងលក់ថ្នាំណាអញ្ចឹងគឺយើងត្រូវចាប់ផ្ដើមប្រយោគសន្ទនាដូចទី16អញ្ចឹង Give me some medicine according to this prescription please បាទឬក៏ please នៅមុខក៏បានដែរ Give me some medicines according to these prescriptions please បាទមានន័យថាសូមឲ្យថ្នាំមកខ្ញុំហ្នឹង according to មានន័យថាយោងទៅតាមឬក៏ផ្អែកទៅតាម prescription វេជ្ជបញ្ជានេះបាទអញ្ចឹងគឺមានន័យថាសូមឲ្យថ្នាំមកខ្ញុំតាមវេជ្ជបញ្ជានេះបាទសូមឲ្យថ្នាំមួយចំនួនមកខ្ញុំយោងទៅតាមវេជ្ជបញ្ជានេះអូខេបាទទី17 Okay I will be right back Okay I will be right back ឬក៏ sure បាទ sure I will be right back បាទយល់ព្រមខ្ញុំត្រឡប់មកវិញខ្ញុំត្រឡប់មកវិញឡើយហើយឬក៏ខ្ញុំនឹងត្រឡប់មកវិញបាទគឺគាត់ទៅយកថ្នាំមកយើងអញ្ចឹងណាអូខេបាទទី18 How much is this medicine How much is this medicine បាទតើថ្នាំនេះអស់ប៉ុន្មានតម្លៃប៉ុន្មានអូខេទី19 It costs $8 It costs $8 បាទយើងអាចថា cost ហ្នឹងប្រែថាតម្លៃឬក៏យើងអាចនិយាយថា it is $8 ក៏បាន it costs $8 ក៏បានដែរបាទទី20 get well soon get well soon បាទមានន័យថាសូមឲ្យឆាប់ជាបាទពាក្យ get well soon គឺយើងប្រើសម្រាប់អ្នកដែលគាត់មានជំងឺអញ្ចឹងទៅយើងគួរតែប្រើពាក្យដូចទី20អញ្ចឹងណាបាទ get well soon ឬក៏ get better soon get better soon អូខេបាទអញ្ចឹងគឺប្រយោគសន្ទនារបស់យើងគឺអស់ហើយមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណបងប្អូនដែលបានយកចិត្តទុកដាក់ស្ដាប់និងព្យាយាមអានហើយសូមបងប្អូនជួយ subscribe channel នេះដើម្បីទទួលបាននៅប្រយោគសន្ទនាផ្សេងៗទៀតនៅទីកន្លែងផ្សេងៗទៀតដែរបាទអញ្ចឹងសូមអរគុណ